ខ្ញុំសូមកាន់អ្នកបងតិចប៉ាអ្នកបងនៅពេលហ្នឹងគាត់ធ្វើការអីដែរបើតាមសាស្ត្រសម្ដីរបស់បងនិយាយគាត់ហាក់ដូចជាមានទូនីតិសុំដល់អាចជួយសម្រួលតាមតែខ្ញុំគឺគាត់មេតបផងគាត់រត់ឆាប់ផងបាទចាគាត់ហាក់កាពេស៊ីដូបានដល់3បាទបាទអូបាទពេញសង្កាត់និយាយអស់មកគាត់ពេញសង្កាត់អូចាបាទរបស់បាទទូនីតិរបស់គាត់ណាបាទបាទចាអញ្ចឹងប៉ាខ្ញុំគាត់អ្វីអ្វីក៏ដោយគឺគាត់អាចនិយាយខាងខាងកំសំខាងបានទាំងអស់អញ្ចឹងបាទបាទបាទគាត់ថាម៉ាក់ខ្ញុំនិយាយទៅគាត់ស្ដាប់បានតែប្រភេទទេអញ្ចឹងប៉ាខ្ញុំគាត់អាចសម្រួលសំរេចបានបងប្អូនស្ដាប់បាទបាទចឹងបងសូមកាន់បងតិចពាក់ព័ន្ធក្រោយពីកាត់រឿងហើយនឹងហើយតើនៅពេលដែលវាយគ្នាហ្នឹងតើលោកស្រីធីមួយច្រើននៅពេលហ្នឹងមានរជាការអីផ្សេងផ្សេងដល់ពេលហ្នឹងគាត់នេះហ្មងពីដៃទៅគាត់ថាខ្ញុំជាអត់ស្ដាប់អញ្ចឹងបងណាសឡុងគាត់អង្គុយអញ្ចឹងគេមកចាក់ប្រយមកខាងខាងអញ្ចឹងបងមិនគួរតបភ្នែកចាំរងពេលហ្នឹងខ្ញុំឆ្លត់បាទខ្ញុំឆ្លប់ព្រោះខ្ញុំអង្គុយនៅក្បែរគ្នាដែរអូខ្ញុំឆ្លប់ម៉ាក់ខ្ញុំម្លាយចុះដូចថាទៅក្រោយចុះទៅទឹកចឹងណាបាទបាទហើយខ្ញុំនៅតែពីរអ្នកគាត់នឹងវាឆ្លប់ហើយគេនៅទាំងសងខាងនឹងតែយើងសឡំបាទចាខ្ញុំឆ្លប់តែពេលហ្នឹងខ្ញុំឆ្លប់ហ្មងណាបាទចុះខ្ញុំសុខសួរទៅខ្ញុំហ្មងនិយាយតែខ្ញុំចុះហ្មងចឹងងាកសួរទៅលោកតាសមុទ្រវិញនៅពេលហ្នឹងនៅពេលដែលឃើញមានគេមកវាលោកសៃទីមួយច្រើនដែរជាប្រពន្ធរបស់គាត់ហ្នឹងតើគាត់ចុះពីលើឆាកមកហ្មងគាត់ចុះលើឆាកមកហ្មងតើនៅពេលដែលគាត់ចុះមកគាត់ធ្វើអីដែរចឹងពេលហ្នឹងគាត់ចុះពីលើឆាកហ្នឹងគាត់មកខ្វាត់ណាបាទបាទចាមកខ្វាត់ចឹងមាននិយាយទៅខ្ញុំវាលះតាំងពីយូរហើយបាទបាទនិយាយការចឹងណាតែថ្ងៃនេះបើយើងដាក់ទៀតណាវាមិនអាចដាក់ការទេបាទហ្នឹងទលេអស់ហ្មងបាទបាទមានលោកពូសុកម៉ាក់នៅនឹងដែរលោកពូសុកម៉ាក់នៅនឹងដែរតាតាសុកម៉ាក់សិរីសុភាក៏ជិះនៅនឹងដែរអញ្ចឹងអូបាទបងជិះនៅនឹងដែរអញ្ចឹងចាហើយគាត់តាតាំងតយុទ្ធនេះអីឲ្យប៉ាខ្ញុំមិនដែរអស់100លេខខ្មែរអញ្ចឹងចាថ្ងៃនេះគឺលះការលេងចិត្តដែរបាទបាទពេលចឹងទៅគាត់ពូគាត់មកខ្វាត់មកអីអីអីចឹងទៅលេងលេងជិះការដែរពេលហ្នឹងអញ្ចឹងការលេងជិះការដែរអូចាលេងជិះការយើងនឹងតែប៉ុណ្ណាយើងនិយាយប៉ុណ្ណឹងកុំឲ្យវាប្រាមុខបាទបាទឃើញប៉ុណ្ណានិយាយប៉ុណ្ណឹងហើយខ្ញុំបានប្រាប់អូនសម្រាប់ឯថាខ្ញុំនិយាយអត់អស់ទេបាទបាទខ្ញុំនិយាយអត់អស់នេះម្នាក់ការហើយខ្ញុំបានថាគឺមានមែនអ្នកមានវិចារណាគឺមានមែនតែខ្ញុំនឹងនិយាយអត់អស់ចឹងចុះតែបងពាក់នៅពេលហ្នឹងនៅពេលដែលលោកតាសមុទ្រទៅអីមកហើយហ្នឹងនៅពេលដែលមានគេជួយខ្វាត់ជួយប្រតិការពេលហ្នឹងហើយតើយ៉ាងម៉េចទៅទៀតតើណាទៀតបាយគ្នាពេលហ្នឹងហើយចាប់ហើយអីហើយនិយាយគ្នាហើយនៅថាអ្នកមានពុតគាត់ខ្លាំងបាទបាទគាត់នៅតែខ្លាំងគ្នាគាត់ពីរនាក់បាទបាទចាគាត់មកហើយមកបន្ថែមទៀតមកបន្ថែមទៀតចាមកបន្ថែមទៀតមកវាយម្ដងទៀតពីរនាក់ហើយបីនាក់ទៅគាត់ហើយមកបន្ថែមទៀតបងបងតាមទៅមកគាត់មកជួយមកជួយអូអញ្ចឹងគាត់គាត់នេះតម្រូវហើយអញ្ចឹងណាអញ្ចឹងអូបាទបាទស្រួលហើយបានហៅប៉ាខ្ញុំមកអូថាប៉ាខ្ញុំមកទៅប៉ាខ្ញុំគាត់មានកូនចៅគាត់បាទបាទសម្រួលបានយកទៅរោងកុនបកគោដល់ស្រីគ្នារោងកុនបកគោបាទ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 ប៉ុន្តែខ្ញុំបកមកក្រោយបន្តិចមុនហ្នឹងគឺពេលប៉ាខ្ញុំមកហ្នឹងរៀបចំបាយទឹកឲ្យជុំគ្នានៅផ្ទះមកខ្ញុំបាទបាទបាទញ៉ាំលើកទី1លើកទី2លើកទី3លើកទី4អញ្ចឹងទៅញ៉ាំញឹកដែរណាបានទៅកបោតបាយចានកន្លែងដែលប៉ាខ្ញុំធ្វើវេលាបាទបាទខ្ញុំនៅតែនិយាយដដែលដដែលអញ្ចឹងណាចាទៅលេងអីចឹងទៅហើយក៏ប៉ាខ្ញុំសម្រួលថាបាទចឹងទេប្របែកមួយនៅនេះប្របែកមួយនៅនោះទៅបាទបាទឥឡូវនេះជាការដែលខ្ញុំត្រូវលាតតារាងហើយបាទចាអញ្ចឹងប៉ាខ្ញុំថាអូនទៅក្រៅទៅបាទចាប៉ាខ្ញុំទៅក្រៅទៅប៉ាខ្ញុំរៀបចំជូនអញ្ចឹងបាទរៀបចំជូនបាទបងឲ្យលោកស្រីធីមីចរាងទៅក្រៅទៅក្រៅជាមួយលោកពូសិនទៅចូលអ្នកម្នាក់នៅនេះទៅសុខម៉ែទៅម្នាក់ទៅនោះទៅវាគាត់ចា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 អញ្ចឹងទេមិនអាចជួយតន់ទេបាទបាទចាប៉ុន្តែខ្ញុំមិនដឹងថាលោកពូជាមនុស្សដែលមកចាត់ខ្ញុំនិយាយឲ្យអស់ថាលោកពូជាមនុស្សដែលគាត់មនុស្សល្អម្នាក់ដែលថាបាទតែប្រពន្ធគាត់អ្នកណាម្នាក់មានតូនឲ្យគាត់គឺគាត់ចោលតូនប្រពន្ធគាត់អត់បានបាទអូចាមនុស្សគាត់ជាមនុស្សល្អនឹងចរិតមួយហ្នឹងថ្ងៃនេះខ្ញុំត្រូវតែនិយាយឲ្យអស់បាទបាទខ្ញុំនិយាយមិនអស់គឺអ្វីអ្វីវាវាអត់ដំណាងអត់អស់ទេបាទចាចាំខ្ញុំប្រហោះអត្តសញ្ញាណបានឲ្យមើលថាខ្ញុំវ័យប្រហែលណាដែលខ្ញុំមិនអាចមិនដល់សម័យនេះណាបាទបាទចាមិនមែនមិនមែនតែខ្ញុំអាយុ60ប៉ុណ្ណេះអញ្ចឹងស្អែកនេះខ្ញុំប្រហោះអត្តសញ្ញាណបានឲ្យណាបាទបាទហើយខ្ញុំបានប្រាប់ថាពេលហ្នឹងយកទៅហូបបាយប្រហែលសារប្រហែលលើហើយតែប៉ាខ្ញុំថាប៉ាខ្ញុំរៀបចំជូនទៅចោះណាបើមិនថាគាត់នៅពាក់ព័ន្ធនឹងមីងខួចនៅពាក់ព័ន្ធនឹងមីងវិចារណាបាទបាទអញ្ចឹងឲ្យមួយទៅក្រៅទៅបាទបាទមួយនៅនេះទៅបាទហើយវិគិហាយក្នុងយើងចំនួននឹងវិគិអេសបាទបាទចិត្ត3ចិត្ត4នៃវិគិអេសវិកាន់តាគៀទៅហ៎អញ្ចឹងហើយអមបងគាត់តាំងពីក្នុងដើមចិត្ត3ហ៎អត់ទៅតាំងយូរហើយតែឲ្យទៅទុកឲ្យមានរឿងមានរឿងនៅក្នុងចិត្តចុងចិត្ត3ហ៎បាទបាទចុងចិត្ត3ដើមចិត្ត4ហ៎បាទបាទចាហើយមានគ្រោះថ្នាក់ការឡើងក្រោយតែនឹងអញ្ចឹងចាបាទបាទអូតែយើងអញ្ចឹងណាវាត្រូវមានបន្តគាត់អញ្ចឹងតែគាត់ចាប់ទៅមុខនេះបាទបាទគាត់ចាំមានទ្រុនណាគាត់និយាយភាសាបារាំងជាមួយប៉ាខ្ញុំជាមួយម៉ាក់ខ្ញុំជាមួយអីប៉ាម៉ាក់ខ្ញុំគាត់ចិត្តតែខ្ញុំនិយាយអញ្ចឹងណាបាទបាទតែគាត់ប្រាប់ម៉ាក់ខ្ញុំត្រង់ថាគាត់មានទ្រុនចាចាប៉ុន្តែប៉ាខ្ញុំឲ្យគាត់ចាញ់ទៅនោះគឺតាំងពីក្នុងយើងចិត្ត1ចិត្តគុតណាបាទបាទចិត្ត1ចិត្តគុតចិត្ត2នោះប៉ាខ្ញុំរៀបចំឲ្យទៅម្ដងជា2ដងណាតាំងពីរឿងអត់គាត់កាត់ឡើងតិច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 ណាបាទបាទហើយគាត់ចាញ់យូរហើយប៉ុន្តែមនុស្សគាត់ជាមនុស្សល្អម្នាក់បាទជាមនុស្សដែលថាស្រឡាញ់អីគឺស្រឡាញ់អីស្រឡាញ់នឹងចឹងណាបាទបងហើយរឿងដែលអ្នកបងក្រោយពីសាច់រឿងនៅប្រទេសបងបានឃើញតបផ្នែកនៅពេលហ្នឹងតើអ្នកបងមានជួបរឿងលើករឿងបានឃើញរឿងរ៉ាវតបផ្នែកអ្វីផ្សេងទៀតអត់ខ្ញុំឃើញការដែលចុងក្រោយទាំងអស់ហ្នឹងណាវាចាក់ស្ដែងចុងក្រោយអស់អាទីមួយវាបដាយបដាគ្នាទេដល់ចុងក្រោយគេលួចវាយនេះខ្ញុំស្រ័យខ្ញុំហូហ្មងខ្ញុំសក់ខ្ញុំខ្ញុំជុំហូរបស់ម៉ាក់ខ្ញុំលឺរបស់ម៉ាក់ខ្ញុំរត់មកហ្មងបាទបាទតារត់មកហ្មងអញ្ចឹងទៅបានលើតបគេគេមានអីគេវិលគេអស់អាចទូរស័ព្ទវិលគេដាក់លើលើតុកអូបាទបាទសម័យហ្នឹងបាទគាត់ពេលហ្នឹងប៉ាម៉ាក់ខ្ញុំឲ្យកូនចៅប៉ាខ្ញុំហ្នឹងទេទេទៅពុកម៉ាក់ខ្ញុំដើរទៅគាត់មានកូនចៅប៉ាតាមហីចាអញ្ចឹងនៅពេលដែលបងបានជួបទីមួយច្រើននៅពេលហ្នឹងបងមានអាចជួបនៅពេលណាផ្សេងទៀតអត់
vậy tới bậc hai nhầm mai rồi có quạt mau bị pẹt đấy chẳng á bà cha đi cả tới khóc tới cả po tài cha tới cái tài của sọc mai nhóm hai cả po bà chẳng có tới cái tới bàn tì bị đong này bà cha bà ở làn ấy tới chuẩn bị khi ấy hôm nay cái bàn tì bị đong này đi dương vậy ở hỏi cặp á nhầm lẹ là hôm đó sọc mai nhóm bàn cặp ôn tai thạc nhầm vậy ở ở đây bà tiếp trong miền chặt đây bà đây là trong mặt đang thạc cái thơ đi tê ở trong thạc ôn trong thầy vừa đã mặt đấy thơ sấy kế hot ở ba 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 តែធ្លាប់បានជួបទេវិជារានឹងបានដឹងពីតំណងលោកស្រីទេវិជារាជាមួយលោកកាសមុទ្រហ្នឹងតើបងអាចចាំនៅមុខមាត់រូបរាងលោកស្រីទេវិជារាច្បាស់យ៉ាងម៉េចដែរឃើញតែប្រហែលឲ្យខ្ញុំណាបាទបាទបាទបងបាទនេះលោកមុននេះអានេះខ្ញុំឃើញហ្នឹងគឺអានេះផាច់កតុង20ជាងតិចណា20ណាអឺរូបរបស់នេះអូរបស់នេះបាទរូបនេះណារូបនេះបើតាខ្ញុំចាំគឺរូបដែលជាលោកអញ្ញាសៀងណាំគាត់បានទៅស្វែងរកពីលក្ខត្រៃឡាវមកចាអញ្ចឹងបងបាទខ្ញុំច្បាស់ណាបាទរូបនេះជារូបរបស់គាត់ប៉ុន្តែរូបនេះគាត់ត្រឹម20ជាងពេលដែលខ្ញុំគាត់តែគេវាយនេះខ្ញុំ30តិចមិនដឹងជា31ឬ31ឬ32ឬ33អស់ហើយអស់តែប៉ុណ្្នឹងចាក៏ប៉ុន្តែស្គមជានឹងតិចខ្ញុំមានន័យថារូបនេះអ្នកបងអាចសន្និដ្ឋានបានទេកាលណែបងជួបអលុសាច់ទីវិចារថាវ័យគាត់អាចជា30ប៉ុន្តែរូបនេះជាងមើលទៅរូបនេះមិនទាន់30ទេអ្នកបងអាចនិយាយបានទេអ្វីដែលបងបានឃើញផ្ទាល់ភ្នែកអ្វីដែលបងនៅចាំបើយើងនិយាយជាមួយរូបនេះតើវាជាការពិតប្រមាណទៅរយហើយខ្ញុំអត់ភាគរយទេបាទបងបាទគឺខ្ញុំក៏ចាស់ឆ្លងនឹងមុខខ្ញុំតែម្ដង100%ម្ដងឆ្លងនឹងមុខខ្ញុំតែម្ដងបាទបាទដោយថារឿងចាស់ត្រឡប់មកវិញតែឲ្យខ្ញុំនឹកឃើញដល់ម៉ែឲ្យរបស់ខ្ញុំណាបាទបាទបាទខ្ញុំឃើញខ្ញុំស្លុតណាបាទបាទខ្ញុំស្លុតចិត្តខ្ញុំស្លុតថាហេតុអីបាទខ្ញុំមានថ្ងៃហ្នឹងអញ្ចឹងណាបាទបាទមានថ្ងៃហ្នឹងអញ្ចឹងគឺច្បាស់ណាច្បាស់ជាទីបំផុតនៃជីវិតរបស់ខ្ញុំដែលឃើញប៉ុណ្ណាស្អាតទៀតអញ្ចឹងចាអូតែឃើញប៉ុណ្ណាស្អាតទៀតបងបាទតែខ្ញុំស្លុតណាស្លុតចិត្តថាមនុស្សដែលបាត់យូរម្នាស់មកហើយបាទគេឲ្យខ្ញុំឃើញប៉ុណ្ណាស្អាតទៀតហើយខ្ញុំប្រាប់ថាគាត់ស្អាតស្រស់ណាខ្ញុំបានស្អាតនិយាយណាតែយើងមើលរូបរៀងរៀងរូវសបល់សបល់មុខចាហើយនឹងគឺគាត់ថាបាត់ចូលចិត្តពាក់សក់ដែរបាទបាទណាហើយសក់គាត់ស្បៃក្តាប់ហើយមានសួយទឹកមុខតិចតិចណាបាទបាទគេសម្បួចអាមុខស្បៃក្តាប់ជាងគាត់សម្បួចអាមុខតិចតិចបាទបាទហើយតែសក់គាត់គាត់ធ្លាប់អាសក់ស្ទូនណាគាត់មានរៀងសក់ស្ទូនសក់គាត់តែខ្ញុំធ្លាប់ឃើញគឺសក់ស្បៃក្តាប់សក់ស្ទូនបាទបាទគាត់ធ្លាប់មានសក់ពីម៉ូតតែមនុស្សគាត់ជាមនុស្សរៀបរយមនុស្សរៀបរយមនុស្សគាត់រំទំប៉ុន្តែគាត់ចេះធ្វើខ្លួនបាទបាទចាគាត់ធ្វើខ្លួនបាទគាត់ធ្វើខ្លួនណាហើយរូបនេះគឺរូប20ជាងគាត់មានតែពេលរូប8របស់គាត់នោះគឺអាយុ20ជាងបាទបាទគាត់មានរូប8ហ្នឹងគាត់ពាក់អាវសឆែកខាងក្រោយហៅហៅសបាទបាទអញ្ចឹងតែខ្ញុំមានរូបហ្នឹងហើយមានរូបឆឆនោះគឺមិនមែនអាវអញ្ចឹងទេគឺអាវប៉ោងស្មាបាទបាទតអមតអមតមូកអមអញ្ចឹងឆដៃចតចេញមកមុខគាត់ចេញមកផ្នែកគាត់ចេញមកដូចជាខ្ញុំនិយាយអញ្ចឹងថាផ្នែកហ្នឹងមកនឹងផ្នែកដែលរូបថតលពូអានមិនថនតែគាត់លើឃើញអាបិទបាំងអស់ដែលខ្ញុំធ្លាប់និយាយណាគឺរូបមានឆ្កូតឆ្កូតហ្នឹងណាឆ្កូតហ្នឹងបាទបាទគាត់ថាមិនមែនអត់អត់ដូចសោះទេបាទបាទដូចចាំនឹងផ្នែកដូចខ្ញុំនិយាយហ្នឹងពេលមកនឹងវាត្រូវទឹកដែលឡើងរីកយើងមើលអត់បានកន្លែងហ្នឹងតែចាំផ្នែកខ្ញុំចាំដល់តែខ្ញុំស្លាប់សូន្យសូន្យជីវិតទៀតខ្ញុំនៅតែចាំតែបើខ្ញុំឃើញរូបនេះមកគឺខ្ញុំភ្ញាក់អើជាទីបំផុតខ្ញុំសក់តែផ្នែកខ្ញុំសក់តែអ្នកបងរូបដែលលោកតាអានបន្ថនគាត់បង្ហាញមករូបនោះហាក់ដូចជាគាត់មកដូចស្គមជាងហ្នឹងបងតែនឹងប្រចាំងរូបហ្នឹងរូបកាតខ្ញុំចាំបានច្បាស់រូបកាតអូខ្ញុំរូបកាតរូបកាតខ្មៅចាសអខ្មៅអញ្ចឹងខ្ញុំធ្លាប់ប្រាប់បងសម្រាប់ថារូបហ្នឹងជារូបរបស់ម៉ាឯងរូបកាតតែយកទៅបរិយបាទតែខ្ញុំធ្វើអំណាមណាងអត់កាតតែសាថាវាអាលោកអស់បាទបាទគេចេះយើងថាញ៉េប៉ុន្តែខ្ញុំថាមិនមែនអត់ដូចទេគឺដូចចាំណែបាទហើយគូហ្នឹងគឺសោចសោចវាវាចលាសនឹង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 អ្នកអ្នកគាត់សោចអ្នកណាបាទបាទហើយខ្ញុំធ្លាប់និយាយណាបាទពីអត់គាត់ឃើញរូបហើយខ្ញុំឃើញខ្ញុំភ្ញាក់អើណាបាទខ្ញុំភ្ញាក់ចាស់ទៅព្រមផុតប៉ុន្តែរូបពេលដែលគាត់នេះស្គមជីវិតបន្តិចអ្នកបងខ្ញុំសួរសួរដល់បងមួយនៅពេលដែលចេញរូបនេះមកមានបងប្អូនខ្លះគាត់និយាយថារូបនេះហើយនឹងរូបដែលលោកអ៊ំបន្ថនគាត់បង្ហាញមកថារូបគេថាបើយ៉ាងដូចគ្នាអញ្ចឹងបងសម្រាប់អ្នកបងដែលជាបុគ្គលដែលធ្លាប់បានជួបលោកសាច់ទេវិចារណដោយផ្ទាល់តែម្ដងតើរឿងរូបទាំងពីរហ្នឹងតើអ្នកបងមានអ្វីចង់បញ្ជាក់អត់ខ្ញុំចង់និយាយឲ្យគុនទូណាឲ្យគុនទូផ្នែករបស់គាត់នឹងចាំរបស់គាត់ណាឲ្យច្បាស់ណាឲ្យច្បាស់នឹងរូបមកកណាភិបាទបាទនេះរូបមកកណាភិណាបាទបាទនេះគុនទូរូបនេះបាទណាចាំនឹងផ្នែកបាទបាទគុនទូគុនទូរូបណានឹងខ្ញុំចង់និយាយអញ្ចឹងបាទបាទគុនទូឲ្យច្បាស់ហើយយកមកផលិតឲ្យច្បាស់ការព័ត៌មានផលិតឲ្យច្បាស់ណាបាទផ្នែករបស់គាត់នឹងចាំរបស់គាត់បាទដូចនៅផ្ទះលពូអានមិនថតឬអត់ខ្ញុំប្រាប់ថាឲ្យបញ្ចូលទៅបញ្ចូលកុំសតាសាថ្មីខ្ញុំនឹងគុនទូមើលតើលើបញ្ចូលនៅក្នុងកុំសតាថ្មីខ្ញុំយកមកគុនទូគឺដោយពាក្យដែលខ្ញុំនិយាយនៅតែបងអាយ
บ่าบ่ตามได้บ้องจ้ำเปียกปอนรูปเทียบนี่นะบ้องเฮ็ดบ่จ๊ะท่ารูปนี้ตรงไว้ภาย20ชิง20ชิงแต่อาตอมปัญญาสิงห์นำก่อนการบังหานี้ดอกไลรูปได้บ้องบานเคยรูปลูกตาคุณทอนคือจะรูปรูปภายอยู่ตรงไว้ภาย30ตรงตูดบ่าตรงตา30ตูดบ่าจ้ะเปิ้นนั้นก่อนมีสมุดนี่บ่าไอ้เปิ้นได้นะบ้องบานจูบก่อนตอนู้ก่อนมีไว้ประมาณน่ะจ๊ะ3ชิงตึกตรง3ชิงได้มีในทางการได้บ้องจูบรูปก่อนนั้นโดยรูปดึกไปเตะไฟยิงใหญ่เอาจ้ำไปเตะไฟก็อายุตรงสามนั่นมันนั่งสามมือสามพี่สามไปแต่ปันนั่งไอ้เลือดปันนั่งไอ้เป็นนั่งไอ้แต่เกยไฟอะทางเท้าเนี่ยไปทางทางยอมมักจมใส่กับพ่อจมหมอนยมใส่กับพ่อจมหมอนจ้าเป็นปัตยามไปแจกยามันไปบนน้องไหมบ้านจ้าไอ้ยังเกยเลงติดบ้าบ้าจ้าเกยติดเป็นหน้าแต่ท่ากอดอับสกุลกอดปันในการหลบไปกอดเกยเลงแจกยามติดบ้าในยายรวมแต่ละกราดที่ป้องมาแจกไปรูปพ่อตายโลกงานเสียงนำนอมยอมมาปิดเต็มประเดลางนี่สำหรับบ้องจะสะใส่มือรูปแต่ครอบบานเคยรูปทิมวิจาราพุทธประกอบบ้องอาอังคารูปนี่คือเจอรูปทิมวิจารามือร้อยเจริญจ้าอัดเมียนเปียปัจจุบันเลยคือสำหรับขย่มขย่มเชี่ยวมันดูในการเขาอาขย่มพิการให้บ้าบ้าอัดเมียนสลับปีรอให้จะมาป้อนยำสับให้บ้าบ้าขย่มมันลงตึกมารองเก็บขย่มอันใหญ่ที่อัดกลับไปบ้าบ้าจ้ามันดูยืนแต่อัดสวัสดิ์ปัตนะบ้าบ้ามันอายสำได้มันอายอย่างใหญ่อัดปัตนานี่คือเรื่องนี้เชี่ยวเรื่องไปขย่มสวัสดิ์ทิมวิจาราคือรูปนี่คือรูปทิมวิจาราคือเนี่ยมันวิจาราไปบ้าไปเจอรอยบ่าจ้าบ้องยิมช่องสู้บ้องมวยติดเลยสมรู้มวยติดเปียกป้อนตั้งปัจจุบันรูปคละเมียนปัจจุบันโดยหลักการอันมันค่อนก็ไปเจ้าท่าลูกชายที่มีชราเมียนปัจจุบันเมียนแมนบ่าก็คนใต้รูปไอ้ดอมสิงห์นำก็ตามบางไฮมอนนี่รูปนี้ยังมือตั้งหักโดยจะอัดเคยปัจจุบันเต้เราเยอะนี่เยอะตามปัจจุบันอะไรเงี้ยบ่าบ่าใครนั่งใจเต้หมดนะเอาเชียร์เต้อะไรเงี้ยบ่าบ่าบ่าปัจจุบันก็นั่งมาไพ่เชียร์ตู้จ้ะบ่าจ้ะมาสั่นจะยังเมื่อปีจะง่ายเกิดใครซะบ่าบ่าเรายังสู้เสียบเมื่อไอ้เจ็บก็ยังบ่าบ่าคืออัดเคยตู้จ้ะแล้วทำประมาณไหนบ้าบ้าแต่ช่วงก่อนนัดทักนึกช่วงไหนยังจำอัดดังทำจ้าดังทำมาดมนั้งมาดมนั้งบ้าบ้าจ้าแต่ปนนั้งไงแต่บ่ซ้ำจีเยี่ยมชอบไปจะง่ายคือเมื่อเคยเนี่ยเมื่อเคยเตะให้ไปช่วยกดมาใช่บ้าจ้าให้มาได้ช่วงกดซ้อมไหนยังได้บ้าบ้าถ้าเอาเยอะจังเตยโอ้จ้าไอ้ช่วงเอาเยอะจังจ้าเอาเยอะจังเตยจังจ้าไอ้ช่วงมันจำไปไหนยังชวนช่วยนั่นนั่นนะไอ้ช่วงไหนยังอยากไปเจอการปัจจุบันไปตั้งหนึ่งอยากเอาให้บ้าบ้าไปเลือกบนม้าอัดเคยไอ้ปัดปัดปัดคลายเกย์เมืองเงี้ยยังคลายเกย์สะพัดยังบ้าบ้าไอ้จอดยังเตี้ยบ้าท่านแจ้งจอดเตี้ยจ้างหลังเรื่องนี้จะมาให้ยายรวมตั้งรูปเบอร์ตามการเมื่อบอกย่อมถอยบอกย่อมได้บ่เจอเมื่อรูปตั้งปีนั้นบ่าวยายปีเมื่อปีรุ่งวงเหนื่อยยังเมื่อปีจมอกจมรงจมอกรูปตรงนี้โดยเฉพาะรูปตั้งมุ้ยจะหายต้องเป็นได้แล้วกันได้เข้ายิ่งจะมีเกล็ดแล้วกันได้เข้าท่ารูปได้รูปไอ้ดอมงานสิงน้ำก็ตามนอนนี่รูปนี้มันทอดคือเกี่ยวกับการการไม่ตามช่องการไม่อับโดยไล่รูปทอดได้รูปตาอับทอดบานออกไปรูปนี้คือรูปออกมาเชียร์ออกเดินการเทือกเขาออกเดินการไปตีบ้านโดยฉะนั้นเติมเพื่อไอ้รูปนี้จะเมื่อตั้งเคยแหลกนายเรียงเขาเคลียร์คลาดได้จังหวะสามเชียงบ้านให้ไปไล่ไว้ที่ตู้ของเชียงได้